រុមគ្រូពេទ្យស្ម័គ្រចិត្តសសុខាបន្តចុះពិនិត្យនិងព្យាបាលជំងឺជូនប្រជាពលរដ្ឋក្នុងស្រុកបាណន់គ្រូពេទ្យស្ម័គ្រចិត្តសសុខាចំនួន150នាក់នៅព្រឹកថ្ងៃទី10ខែមេសាឆ្នាំ2024នេះបានចុះទៅបំពេញបេសកកម្មពិនិត្យនិងព្យាបាលជំងឺដោយឥតគិតថ្លៃជូនប្រជាពលរដ្ឋក្នុងស្រុកបាណន់ខេត្តបាត់ដំបងកម្មវិធីនេះបានប្រព្រឹត្តទៅដោយមានការអញ្ជើញចូលរួមជាអធិបតីពីឯកឧត្តមអភិសន្តិបណ្ឌិតសសុខាអបនិយោរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងលោកជំទាវកែសុនសុភីសសុខាលោកជំទាវញ៉ែមសខុនសខេងនិងលោកជំទាវម៉ៅម៉ាឡៃកែកំយ៉ានយោងតាមរបាយការណ៍អាយដាមឃីវភិរិតប្រធានក្រុមគ្រូពេទ្យស្ម័គ្រចិត្តសសុខាក្រោមគំនិតផ្ដួចផ្ដើមដ៏ខ្ពង់ខ្ពស់របស់សម្ដេចក្រឡាហោមសខេងអតីតអបនិយោរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃចាប់ពីឆ្នាំ2016មកក្រុមគ្រូពេទ្យស្ម័គ្រចិត្តសសុខាបានចុះពិនិត្យនិងព្យាបាលជំងឺជូនប្រជាពលរដ្ឋបានចំនួន22លើកហើយក្នុងនោះខេត្តព្រៃវែងមាន19លើកខេត្តបន្ទាយមានជ័យមាន3លើកដោយឡែកសម្រាប់ខេត្តបាត់ដំបងនេះគឺជាលើកទី1ដែលក្រុមគ្រូពេទ្យបានចុះមកកាន់ស្រុកបាណន់អាយុដំបានបន្ថែមថាបច្ចុប្បន្នក្រុមគ្រូពេទ្យស្ម័គ្រចិត្តសសុខាមានចំនួន8ផ្នែកទី1ផ្នែកអេកូសាសទី2ផ្នែកវះកាប់តូចទី3ផ្នែកជំងឺទូទៅទី4ផ្នែករោគស្ត្រីទី5ផ្នែកកុមារទី6ផ្នែកទនសាសទី7ផ្នែកឱសថទី8ផ្នែកពិនិត្យនិងចុះឈ្មោះបឋមដែលផ្នែកនីមួយៗនៅថ្មីៗនេះក៏បានបន្ថែមផ្នែកជំងឺផ្នែកមួយទៀតផងដែរដោយផ្នែកនីមួយៗមានគ្រូពេទ្យអ្នកគ្រូពេទ្យវិជ្ជបណ្ឌិតតនបណ្ឌិតជំនាញវិជ្ជាជីវៈច្បាស់លាស់និងមានបទពិសោធន៍ព្យាបាលជាច្រើនឆ្នាំមកហើយអាយុដំអភិសន្តិបណ្ឌិតសសុខាបានថ្លែងអំណរគុណក្រុមគ្រូពេទ្យស្ម័គ្រចិត្តសសុខាដែលជានិច្ចកាលបានចុះធ្វើសកម្មភាពមនុស្សធម៌ប្រកបដោយការទទួលខុសត្រូវជូនប្រជាពលរដ្ឋនិងបានចាត់ទុកបេសកកម្មនេះថាជាការរួមចំណែកជាមួយរាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំប្រកបដោយភាពឆ្លៀសវៃរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតដើម្បីសម្រេចបានចក្ខុវិស័យប្រជាជនក្នុងព្រះរាជាណាចក្រកម្ពុជាត្រូវមានសុខភាពសុខុមាលភាពកាន់តែប្រសើរឡើងជាលំដាប់អាយុដំអភិសន្តិបណ្ឌិតឧបនាយករដ្ឋមន្ត្រីក៏បានថ្លែងលើកទឹកចិត្តប្រជាពលរដ្ឋកុំឲ្យមានការព្រួយបារម្ភចំពោះការផ្តល់សេវាពិនិត្យនិងព្យាបាលពីព្រោះក្រុមគ្រូពេទ្យដែលអញ្ជើញមកសុទ្ធតែជាអ្នកមានចំណេះជំនាញនិងបទពិសោធន៍ច្បាស់លាស់ជាមួយគ្នានេះអាយុដំក៏បានទទូចទៅកាន់ប្រជាពលរដ្ឋយកចិត្តទុកដាក់ប្រតិបត្តិតាមវិជ្ជាបញ្ជារបស់គ្រូពេទ្យនិងត្រូវខិតខំថែរក្សាសុខភាពទាំងខ្លួនឯងនិងកូនចៅដែលជាអនាគតនៃអ្នកបន្តវេនទាំងក្រុមគ្រួសារនិងសង្គមជាតិអាយុដំអភិសន្តិបណ្ឌិតសសុខាក៏បានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរនេះឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិសូមប្រកាន់ខ្ជាប់នូវការគោរពច្បាប់ចរាចរណ៍និងសូមផ្ដល់ការដាស់តឿននេះទៅកាន់សមាជិកក្រុមគ្រួសាររៀងៗខ្លួនអាយុដំក៏បានលើកទឹកចិត្តប្រជាពលរដ្ឋពិសេសយុវជនចូលរួមកំសាន្តសប្បាយក្នុងព្រឹត្តិការណ៍សង្ក្រាន្តខេត្តបាត់ដំបងឲ្យបានច្រើនកកកដែលព្រឹត្តិការណ៍នេះត្រៀមរៀបចំពិធីបើកនៅក្នុងក្រុងបាត់ដំបងក្រោមអធិបតីភាពសម្ដេចកាឡាហំសខេងនាថ្ងៃទី12ខែមេសាឆ្នាំ2024ខាងមុខនេះសាច់ស្អាតលឺរលោងមានស្រួលលាបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីភ្លៀងដាច់យ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចង់ភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានកម្មផែនថ្នាំពណ៌ជាតិស្រស់ស្អាតហើយជូតបានយូរ